ជំរាបសួរលោកស្រីកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសារពិសេសអគ្គលេខាធិការបព្វវៀតណាមសម្ពោធសុខមិត្តភាពកម្ពុជាវៀតណាមនៅខេត្តព្រះសីហនុក្រោយការកែលម្អយុទ្ធនាការរំដោះចិញ្ចើមផ្លូវនៅភ្នំពេញចេញដំណើរមុនគេនៅខណ្ឌច្បារអំពើអ្នកនាំពាក្យសិទ្ធិអភិមានអាមេរិកប្រកាសលាលែងពីដំណែងប្រទេសទីម័រខាងការ
ដែលត្រូវបានចូលរួមសម្ពោធដោយប្រើប្រាស់នៅស្តុកមិត្តភាពកម្ពុជាវៀតណាមស្ថិតនៅលើទឹកដីខេត្តព្រះសីហនុនេះគឺជាស្តុកមិត្តភាពទី7ក្នុងចំណោមស្តុកមិត្តភាពកម្ពុជាវៀតណាមចំនួន15ដែលត្រូវបានជួសជុលនឹងការលម្អជាថ្មីហើយត្រូវបានសម្ពោធដោយប្រើប្រាស់ឡើងវិញការចូលរួមសម្ពោធស្តុកមិត្តភាពកម្ពុជាវៀតណាមនៅខេត្តព្រះសីហនុគឺធ្វើឡើងខណៈដែលលោកវៀនហ្វូចុងកំពុងបំពេញដំណើរទស្សនកិច្ចរយៈពេល3ខែនៅកម្ពុ
ពីធីដែលធ្វើឡើងយ៉ាងអធិកអធមនិងក្រោមដំណក់ទឹកគ្រៀងនេះក៏មានការចូលរួមពីសម្ដេចចៅហ្វីវៀងកុងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងប្រដាប់អាវុធរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចរួមទាំងប្រជាពលរដ្ឋមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធសិស្សនិស្សិតរាប់រយនាក់នេះគឺជាស្តូបអនុសាវរីយ៍មិត្តភាពកម្ពុជាវៀតណាមទី7ហើយដែលត្រូវបានសម្ពោធដាក់ឲ្
ដែលត្រូវបានសាងសង់ឡើងដើម្បីជាការរំលឹកគុណូបការៈដល់កងទ័ពស្ម័គ្រចិត្តវៀតណាមដែលបានពលិជីវិតក្នុងពេលពួកគេបានចូលមកជួយវារំដោះកម្ពុជាចេញពីរបបប្រល័យពូជសាស្ត្រប៉ុលពតនៅថ្ងៃទី7មករាឆ្នាំ1978ស្រុកមិត្តភាពកម្ពុជាវៀតណាមទី8ស្ថិតនៅក្នុងខេត្តបាត់ដំបងក្រុងនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី 27 កក្កដាសប្តាហ៍ក្រោយនេះគូជំនិតជួនថាលោកមានហ្វូជុងអគ្គលេខាធិការគណៈកម្មាធិការអមជ្ឈិមបុកបំពេញទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី20កក្កដាដល់ថ្ងៃទី22កក្កដាឆ្នាំ2017នេះនៅក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃដែលធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះមហាក្សត្រកម្ពុជានេះលោកមានហ្វូជុងបានចូលគាល់ព្រះមហាក្សត្រកម្ពុជានិងបានចូលជួបសំណាយការគួរសមជាមួយនឹងប្រធានព្រឹទ្ធសភាកម្ពុជាលោកសៃឈុំប្រធានរដ្
ហើយក្នុងនោះភៀកគីវៀតណាមក៏បានសម្រេចផ្តល់ជំនួយជាថវិកាមកភ័យប្រាំលានដុល្លារអាមេរិកសម្រាប់សាងសង់អគាររដ្ឋបាលនៅវិមានរដ្ឋសភាផងដែរបន្ថែមលើនេះភៀកគីវៀតណាមមិនភ្លេចនោះទេក្នុងការលើកសំណើដល់សមាភិកកម្ពុជាឲ្យជួយថែរក្សានិងការពារចំពោះសហគមន៍ជនជាតិវៀតណាមដែលកំពុងរស់នៅកម្ពុជាតាមគម្រោងលោកមានហ្វូជុងនិងគណៈប្រតិភូវៀតណាមនិងបិទបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល 3 ថ្ងៃនៅកម្ពុជានាថ្ងៃទី
ដើម្បីរួមចំណែកសាងសង់ចេតិយរបស់សពលោកបណ្ឌិតកែមលីសូមបញ្ជាក់ថានេះជាលើកទី2ហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឧបត្ថម្ភថវិកាឲ្យគ្រូសាសពនៃវិភាកបញ្ហាសង្គមនិងនយោបាយរូបនេះលើកទី1លោកហ៊ុនសែនបានឧបត្ថម្ភថវិកាចំនួន 100,000 ដុល្លារអតីតមេដឹកនាំបកប្រឆាំងលោកសំរៀងស៊ីតាមរយៈសំណេរលើបណ្ដាញសង្គម Facebook របស់លោកបានលើកឡើងថាមានតែបរិវត្តកម្ពុជាតែប៉ុណ្ណោះដែលអាចបញ្ចប់ជីវនយោបាយរបស់លោកបានអតីតមេដឹកនាំបកសង្គ្រោះជាតិរូបនេះបានលើកឡើងយ៉ាងដូចនេះបន្ទាប់ពីក្រុមសមាជិកប្រសិទ្ធភាពមកពីគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី15កក្កដានេះបានអនុម័តយល់ព្រមទាំងស្រុងដោយគ្មានការប្រែតែលើសំណើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយ
នៅថ្ងៃសៅរ៍ទី 28កក្កដានេះរដ្ឋបាលខណ្ឌច្បារអំពើបានចាប់ផ្ដើមយុទ្ធនាការត្រង់ទ្រីធំដើម្បីរៀបចំសម្រាប់ថ្នាក់នៅតាមដងផ្លូវជាតិលេខ 1ចាប់ពីចំណុចគល់ស្ពានព្រះមុនីវងដល់ភូមិក្ដីតាគុយសង្កាត់វាលស្បើមានចម្ងាយផ្លូវ 4 គីឡូម៉ែត្រនៅក្នុងយុទ្ធនាការនេះអញ្ញាធិការខណ្ឌបានចុះណែនាំដល់ប្រជាពលរដ្ឋកុំឲ្យរំលោភយកចិញ្ចើមផ្លូវនៅចំណុចផ្លូវមកធ្វើជាអាជីវកម្មតទៅទៀតអមរ
ប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យតែងតាំងលោកជ័យមនីរ៉ាបច្ចុប្បន្នពេលដែលមានលោកជីកាចុះកិច្ចសន្យានឹងការផាកពីនាយជាដើមដោយឡែកសម្រាប់ប្រជាពលរដ្ឋជាអាជីវករលក់ដូរនៅតាមបណ្ដាផ្លូវជាតិលេខ 1វិញនៅថ្ងៃសៅរ៍នេះអាជ្ញាធរបានចុះអប់រំណែនាំពួកគាត់កុំឲ្យរំលោភយកចិញ្ចាចាមផ្លូវនិងចំណីផ្លូវមកធ្វើអាជីវកម្មឬចតម៉ូតូរថយន្តតទៅទៀតហើយដូចគ្នាទៅនឹងម្ចាស់រថយន្តឈ្នួលដ
ជាអភិបាលរងខណ្ឌដង្កោទៅជាអភិបាលខណ្ឌច្បាប់អំពើដោយលោកអៀងស៊ីផានដែលជាអភិបាលខណ្ឌច្បាប់អំពើវិញត្រូវបានផ្ទេរឲ្យទៅបម្រើការនៅសាលារដ្ឋធិបរំពេញនេះបើតាមអនុក្រឹត្យចុះថ្ងៃទី21ខែកក្កដា ចំណែកក្រសួងអប់រំយុវជននិងកីឡាបានបែងចែកវិញ្ញាសាប្រឡងនិងមុខវិជ្ជាជម្រើសសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2017នេះមានចំនួន2មុខវិជ្ជាគឺប្រវត្តិវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រនិងផ្នែកបរិស្ថានវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមព្រមជាមួយគ្នានេះវិញ្ញាសាប្រឡងសម្រាប់ថ្នាក់វិទ្យាសាស្ត្រមានដូចជាគណិតវិទ្យាអសសាខ្មែររូបវិទ្យាគីមីវិទ្យាជីវវិទ្យាភាសាប
រដ្ឋាភិបាលថៃបានយល់ស្របនឹងការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការងារកម្ពុជាឲ្យបង្កើតមជ្ឈមណ្ឌលសម្រាប់ពលករខ្មែរធ្វើការនៅប្រទេសថៃកិច្ចព្រមព្រៀងនេះបានធ្វើឡើងខណៈដែលរដ្ឋមន្ត្រីក្រសួងការងារនៃប្រទេសទាំងពីរបានជួបប្រជុំនៅទីក្រុងបាងកកប្រទេសថៃកាលពីថ្ងៃប្រហ័សទី20កក្កដាទីកញ្ញាជួនប៉តមីនី កិច្ចប្រជុំស្តីអំពីកិច្ចសហប្រតិបត្តិការធ្វើភាគីបានចេញលទ្ធផលដោយភាគីទាំងពីរគ្រោងនឹងបង្កើតមជ្ឈមណ្ឌលគាំពារពលករសម្រាប់ផ្តល់ជំនួយនៅពេលពលករខ្មែរជួបបញ្ហានេះបើតាមសារបង្ហោះនៅលើ Facebook របស់លោកអឹតសំហេងនៅក្នុងសារនោះដែរលោកអឹតសំហេងរដ្ឋមន្ត្រីក្រសួងការងារបានចាត់ទុកពលករខ្មែរដែលត្រូវជន់ខិលខូចនាំទៅទាំងនោះជាជនរងគ្រោះដែលត្រូវបានគេជួញដូរហើយគួរតែមានការគាំពារសង្គ្រោះនិងផ្តល់សេវា
មិនតែប៉ុណ្ណោះសំបីតែប្រពន្ធកូនដែលនាំទៅរស់នៅជាមួយលើទឹកដីបរទេសនោះក៏ត្រូវមានការត្រួតត្រងផ្ដល់សេវាអប់រំនិងសេវាសុខាភិបាលផងដែរជុំវិញនឹងបញ្ហាជីវភាពរស់នៅរបស់ប្រជាជនខ្មែរទៅធ្វើការនៅស្រុកគេនោះលោកអត់សំហេងបានធ្វើការពិភាក្សាជាមួយរដ្ឋាភិបាលថៃដើម្បីរកវិធីជួយសម្រួលឲ្យពួកគេទៅរស់នៅក្នុងស្ថានភាពល្អប្រសើរជាងមុនហេតុដូច្នេះ កម្ពុជាបានស្នើឲ្យភាគីថៃមានការគ្រប់គ្រងនិងផ្ដល់ជំនួយបន្ថែមដល់ប្រជាពលរដ្ឋខ្មែរដោយបង្កើតឲ្យមានមជ្ឈមណ្ឌលពិគ្រោះយោបល់ណែនាំកុំឲ្យចាញ់បោកមេខ្យល់ហើយតាមរយៈមណ្ឌលនេះពលករដែលជាជនរងគ្រោះអាចត្រឡប់មកស្រុកកំណើតវិញដោយសារថ្មីៗនេះរដ្ឋាភិបាលថៃបានធ្វើការពង្រឹងយ៉ាងតឹងរ៉ឹងលើច្បាប់គ្រប់គ្រងពលករបរទេសហើយភាគីកម្ពុជាយល់ថាមជ្ឈមណ្ឌលគាំពារពលករនេះជាឱកាសរួមគ្នាដោះស
ប្រទេសទាំងពីរបានចុះអនុស្សរណៈយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការទ្វេភាគីដើម្បីលុបបំបាត់ការជួញដូរមនុស្សនិងការជួញជនរងគ្រោះពីការជួញដូរកាលពីឆ្នាំ2014មកទល់នឹងពេលនេះពលករកម្ពុជាដែលបម្រើការងារនៅប្រទេសថៃមានចំនួនជាង1លាននាក់ក្នុងនោះប្រមាណ30ម៉ឺននាក់នៅមិនទាន់មានភាពស្របច្បាប់នៅឡើយទេ កម្ពុជានិងថៃបានបង្កើតកិច្ចព្រមព្រៀងជីវិនការបងពន្ធត្រួតគ្នាក្នុងពេលឆាប់នេះដើម្បីជំរុញការវិនិយោគកាន់តែច្រើនរវាងប្រទេសទាំងពីរនេះនេះបើតាមសេចក្តីប្រកាសរបស់អគ្គនាយកដ្ឋានពន្ធដារកម្ពុជាភាគីទាំងពីរក៏បានយល់ព្រមជាគោលការណ៍ក្នុងការអនុញ្ញាតឲ្យក្រុមប្រឹក្សាទេសពួកគេធ្វើការងាររួមគ្នាចាប់ពីដើមខែសីហាដើម្បីរៀបចំសេចក្តីព្រៀងកិច្ចព្រមព្រៀងនេះហើយប្រាជ្ញាថានឹងបញ្ចប់ឲ្យបានឆាប់តាមដ
ដែលបានផ្លាស់ប្តូរទីលំនៅរបស់ប្រជាជនក្នុងស្ពានប្រមាណ 70%ទទួលបានការគាំទ្រតាមរយៈថវិកាជំនួយនិងកម្ចីពីរដ្ឋាភិបាលចិននេះគឺជាការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងសាធារណការលោកស៊ុនចាន់ថុលក្នុងពិធីទទួលគ្រឿងបរិក្ខារសម្រាប់ជួសជុលផ្លូវនិងស្ពានអបរិច្ចាដល់ក្រុមហ៊ុនចិនហៃណានកាលពីម្សិលមិញលោកស៊ុនចាន់ថុលបានឲ្យដឹងទៀតថាចាប់តាំងពីឆ្នាំ2014មកកម្ពុជាបានទទួលកម្ចីពីចិនជាង2000លានដុល្លារសម្
ដើម្បីប្រាប់ប្រាស់រចនាសម្ព័ន្ធរបស់រដ្ឋាភិបាលដែលមានសັບនៅក្នុងក្រមជាតិនិងចំរុញឲ្យអាជ្ញាធរភូមិឃុំបន្តយកចិត្តទុកដាក់លើបញ្ហាមេរោគអេដស៍ក្នុងការជួយរំចំណែកផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ យើងផ្ដើមព័ត៌មានអន្តរជាតិនៅសហរដ្ឋអាមេរិកអ្នកនាំពាក្យសេតាវិមានលោកស៊ីនស្ប៉ៃសឺបានដាក់ពាក្យលើលែងពីតំណែងកាលពីថ្ងៃសុក្រសម្មិញបន្ទាប់ពីប្រធានតំណែងអាមេរិកលោកដូណាល់ត្រាំបានសម្រេចចុះត្រង់ទីប្រឹក្សាជាន់ខ្ពស់របស់លោកគឺលោកអានថូនីធ្វើជាប្រធានតំណែងត្រង់ប្រចាំសេតាវិមានក្នុងអំឡុងពេលកាន់តួនាទីជាអ្នកនាំពាក្យសេតាវិមានលោកស៊ីនស្ប៉ៃសឺបានទទួលការរិះគន់ថាបានផ្ដោតសេចក្តីថ្លែងការណ៍
hai vật miền nước nông bản tốt xa, bờ miền ở bắc sẽ tập vì miền phần màn lai. Hai một đào bên đi cò lại lưu đầm nắng thay lục bàn đi lên bị đầm này ní tai mặt đồng. ประเทศในไต้ฝิลิปปินส์ลงโรจิโกดูแจกเต้ในไทยส่งมาสัมมิ่งในบ้านอาแองแทลูกนั้นเหมือนจ้อนตักได้อเมริกาแคดโนบาตูจิโลกบานการเชิงหยุดให้ปีโปรตีนตักได้อเมริกาลูกโดนาจันในจมปูโมเนกัสซาในไทยส่งมาสัมมิ่งประมุกดักนอมฟิลิปปินส์บ้านในเจจัตตุสหรัฐอเมริกาเชียโปรตีนอันน่ะนังเมียนการลงโลกสัตว์มนุษย์จีจันเดือดดับเชียงบัวพัง โลกประเทศนี้ทับได้มันทนอมสำได้ด้วยแจกเต้ในไทยสมัครสมัยบานชลอยตอบถัดเต้เตอร์เซตตาบิมินได้บานหนังจีนรูปโลกเอาแต่ทัวร์ตุสนาเกตในอเมริกโลกประเทศนี้ทับได้อเมริกโดนัลด์ทรัมป์บานหนังจีนประมุขรัฐบาลฟิลิปปินส์เอาเตอร์วอชิงตันตั้งแต่ปีคายเมษามาแล้วก็ปัญไตลูกด้วยแจกเต้มันบานชลอยตอบเอาไว้เต้ในเปรูนั่งเลือกหัดพอลทาลูกจับรัวเตอร์ทัวร์ตุสนาเกตในใกล้ประเทศ ก็ปัญไตในไทยสมัยสมัยลูกประเทศนี้ตัดได้ฟิลิปปินส์บ้านยกไปเวียจูบจมูกในเนกัสซาดัมเบิลลอจำลอยท่าลูกนั่งมันเตยจ้วนตัดได้อเมริกมันท่าในขนงรูกันในกรอยอนาคตประเทศนี้ตัดได้บอลลูกเคียงบ้านเคยอเมริกให้หนึ่งพิบอันท้อยระบอเมริกอเมริกมีการลบสนุจานะนี่คือจีประสาทระบอลลูกด้วยแจกเต้ได้จ้องสมได้ตัดดาวเป็นสกัดคำทั่วสังเครื่องระบอเทียนอเมริกในดัมมันด้ามบุปี ลูกด้วยแจกเต้ในเยธาเต้มันเตยอเมริกดาวลูกจังประจักรกรรมตนังกาประกาศระบอสมาชิกสภาอเมริกเนี่ยคือลูกเจมส์แมคกาวัน
នៅថ្ងៃប្រហោះនៅក្នុងសវនាការរបស់គណៈកម្មការសិទ្ធិមនុស្សរបស់សភាអាមេរិកជាទីដែលគេលើកនិយាយពីសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីននោះលោកម៉ាក់កាវិនដែលមកពីគណៈបកប្រជាធិបតេយ្យបាននិយាយថាគេមិនគួរអញ្ជើញប្រធាននៃតបដីហ្វីលីពីនដូចតែទេឲ្យមកអាមេរិកនោះទេហើយលោកបានបន្ថែមថាលោកនឹងដឹកនាំក្បួនប្រតិកម្មប្រឆាំងទៅនឹងលោកដូចតែទេបើសិនជាលោកដូចតែទេនៅតែធ្វើដំណើរមកអាមេរិកមែន សម្ដីរបស់សមាជិកសភាអាមេរិកបានធ្វើឲ្យលោកឌីតេកខឹងក្រោតហើយនឹងប្រកាសមិនទៅជន់ទឹកដីអាមេរិកតាមការអញ្ជើញរបស់លោកដូណាល់ត្រាំសូមបញ្ជាក់ថាទំនាក់ទំនងអាមេរិកហើយនឹងហ្វីលីពីនបានចុះអកកតាំងតែពីលោកឌីតេកបានឈ្នះឆ្នោតខ្លាយជាប្រធាននៃតបដីដឹកនាំហ្វីលីពីនលោកឌីតេកដែលធ្លាប់អះអាងចង់ដកខ្លួនឃ្លាតឆ្ងាយពីអាមេរិកបានងាកទៅត្រូវរើជាមួយនឹងប្រទេសចិនហើយនឹងរុស្ស៊ី កន្លងមកលោកឌីតេកតេបាននិយាយជាអតីតប្រធាននៃតំបន់អូបាម៉ាដែលរិះគន់វិធីនៃការប្រឆាំងគ្រឿងញៀនរបស់លោកថាជាកូនស្រីរបស់នារីលោកខ្លួនផ្ទុយពីលោកអូបាម៉ាលោកប្រធាននៃតំបន់អាមេរិកថ្មីដូណាល់ត្រាំបាននិយាយកោតសរសើរយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់លោកឌីតេកតេនិងបានអញ្ជើញប្រមុខដឹកនាំហ្វីលីពីនឲ្យធ្វើទស្សនកិច្ចនៅវ៉ាស៊ីនតោនដោយបដិសេធមិនទៅអាមេរិកតាមការអញ្ជើញរបស់លោកដូណាល់ត្រាំ លោកឌីតេកតេគឺជាប្រធាននៃតំបន់ដ៏កម្រមួយរបស់ហ្វីលីពីនដែលហ៊ានយេថាទេទៅកាន់មហាអំណាចអាមេរិកដែលធ្លាប់ធ្វើជាម្ចាស់អាណានិគមហ្វីលីពីនជិត50ឆ្នាំនិងដែលកំពុងជាប់កិច្ចព្រមព្រៀងផ្ដល់ជំនួយយោធាដល់ហ្វីលីពីនរហូតដល់សប្តាហ៍នេះ សមាជិកសភាអឺរ៉ុបកាលពីខែមិថុនាបានចេញសេចក្តីថ្លែងការណ៍មួយសម្ដែងការព្រួយបារម្ភរបស់ខ្លួនជុំវិញការសម្លាប់មនុស្សនៅក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនដែលចាប់បានវត្តឡើងដោយលោកប្រធានរដ្ឋាភិបាលហ្វីលីពីនឌូចាក់ទេអ្នកនាំពាក្យរបស់រដ្ឋាភិបាលហ្វីលីពីនបានប្រតិកម្មតវ៉ាទាមទារឲ្យសហគមន៍អឺរ៉ុបនិងអាមេរិកទទួលស្គាល់ពីចំណុចវិជ្ជមាននៃយុទ្ធនាការប្រឆាំងគ្រឿងញៀនដែលតាមបទទទួលបានការគាំទ
ហើយមកដល់ពេលនេះក៏លើកលើកដំណឹងថាសហប្រជាជាតិបានបន្តកងកម្លាំងសម្ព័ន្ធអារ៉ាប់ដឹកនាំដោយអារ៉ាប៊ីសាអូឌីតដែលបានវាយប្រហារផ្លូវអាកាសសម្រាប់ជនស៊ីវិលជាង 20នាក់នៅយេម៉ែនកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះ កាលពីថ្ងៃអង្គារនៅយេម៉ែនកងកម្លាំងសម្ព័ន្ធអារ៉ាប់ដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានបើកការវាយប្រហារផ្លូវអាកាសនៅតំបន់ម៉ៅសាជិតទីក្រុងតៃសភាគនិរតីដែលកាន់កាប់ដោយក្រុមឧទាមហ៊ូទីបាទតាមអត់ដំស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិការវាយប្រហារនេះបានសម្លាប់មនុស្ស 18នាក់សម្រាប់គ្រួសារជនភៀសខ្លួន3គ្រួសារអង្គការសហប្រជាជាតិបានទទួលថានៅក្បែរតំបន់នេះដូចជាគ្មានផ្ទាំងស៊ីបយោធាដែលត្រូវធ្វើការវាយប្រហារទាល់តែសោះសម្ព័ន្ធអារ៉ាប់បានទទួលស្គាល់ពីកំហុសខ្លួននិងសន្យាកែប្រែដើម្បីជៀសវាងមិនឲ្យមានជនស៊ីវិលស្លាប់ទៀតសង្គ្រាមនៅយេម៉ែនសព្វថ្ងៃជាសង្គ្រាមប្រយុទ្ធរវាងកងកម្លាំងរដ្ឋាភិបាលដែលសហគមន៍អន្តរជាតិទទួលស្គាល់និងក្រុមឧទាមហ៊ូទីដែលទទួលជំនួយពីអ
បាទយ៉ាងការវិប្រហាខេត្តតុលាឆ្នាំ2016ដែលបានសម្លាប់មនុស្សមានកុមារពីលានបីសែនអ្នកមានអាយុក្រោម5ឆ្នាំចក្រភពអង់គ្លេសកំពុងស្វែងរកមធ្យោបាយគ្រប់បែបយ៉ាងដើម្បីបញ្ឈប់អំពើហិង្សាដែលចេញតែកើតឡើងជាបន្តបន្ទាប់បើតាមអាជ្ញាធរចាំហោចណាស់មនុស្សជិត10នាក់ដែលមានអាយុក្រោម20ឆ្នាំត្រូវបានចាក់សម្លាប់នៅក្នុងទីក្រុងឡុងនៅក្នុងឆ្នាំ2017បើគិតជាមធ្យមមនុស្សម្នាក់ត្រូវបានចាក់សម្លាប់ជារៀងរាល់សប្តាហ៍ យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសទីម៉ូខាងកើតប្រទេសទីម៉ូខាងកើតនៅថ្ងៃសៅរ៍នេះកំពុងរៀបចំការបោះឆ្នោតដើម្បីជ្រើសរើសសភាថ្មីមួយខណៈដែលប្រទេសប្រជាធិបតេយ្យថ្មីបំផុតនៅអាស៊ីមួយនេះកំពុងប្រឈមនឹងបញ្ហាសេដ្ឋកិច្ចបន្ទាប់ពីទទួលបានអឯករាជ្យពីប្រទេសឥណ្ឌូនេស៊ីអស់រយៈពេល15ឆ្នាំមកហើយប្រជាជនប្រហែល7.6ម៉ឺននាក់ត្រូវបានគេរំពឹងថានឹងបោះឆ្នោតឲ្យបេក្ខជនមកពីគណៈបកនយ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតនៅក្នុងការបោះឆ្នោតនេះ
Vichubarang RFI, Numping, Kausapi Megahertz, Simrip, Kausapi Megahertz, Badambong, Krong Presianu, Nungkampung Cham, Kausapun Chodpram Megahertz. លោកនាយកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ចូលបានភាពកម្ពុជាក្នុងសប្តាហ៍នេះតាមនៅទូតប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់វ៉ាន់សុគន្ធាដូចតទៅការពីថ្ងៃទី 17ខែឧសភាឆ្នាំ2017បានចូលរួមពិធីអបអរសាទរការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកដែលធ្វើឡើងនៅពហុកីឡដ្ឋានជាតិអូឡាំពិកនៅក្នុងព្រឹត្តិការណ៍នោះមានការទួងស្គាល់ការសម្ដែងសិល្បៈកំសាន្តព្រមទាំងការលើកឡើងពីប្រវត្តិប្រាសាទរួមទាំងសាវតានៃការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងដែរ ការសម្រេចបញ្ចូលប្រាសាទសម្បូរព្រៃគុកក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនេះត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំកំពូលលើកទី61នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដែលបានធ្វើឡើងនៅក្នុងប្រទេសប៉ូឡូញចាប់ពីថ្ងៃទី 2 ដល់ថ្ងៃទី 12ខែកក្កដាឆ្នាំ2017ដែលមានវិរយ៍97ប្រទេសជាសមាជិកនិងមក21ប្រទេសជាគណៈកម្មាធិការអចិន្ត្រៃយ៍ ជុំវិញរឿងនេះដែរលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិបានសម្ដែងការគាំទ្រទាំងស្រុងលើការដាក់បញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកលោកបានសរសេរនៅលើ ពលិជិតក្រុងធ្វើបច្ចុប្បន្នភាពបញ្ជីគ្រប់គ្រងយានយន្តពាក់ស្លាកលេខនគរបាលជាតិក្នុងពេលឆាប់ឆាប់ខាងមុខនេះគម្រោងនេះបានធ្វើឡើងបន្ទាប់ពីពលិជិតមើលឃើញពីភាពអនាធិបតេយ្យនៃការប្រើប្រាស់ស្លាកយានយន្តនៅបរិករនគរបាលជាតិដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសរបស់កងកម្លាំងនគរបាលជាតិនេះបើផ្អែកតាមលិខិតរបស់លោកនេសាវឿនអគ្គស្នងការនគរបាលជាតិចេញផ្សាយកាលពីពេលថ្មីៗកន្លងទៅនេះសូមស្ដាប់អេងកំហុងជាថ្មី ខណៈដែលមានការប្រើប្រាស់ផ្លាកលេខយានយន្តនៅបរឬនគរបាលជាតិយ៉ាងអនាធិបតេយ្យនាពេលបច្ចុប្បន្ននេះអគ្គស្នងការនគរបាលជាតិបានប្រកាសឲ្យមន្ត្រីដែលទទួលបានសិទ្ធិប្រើប្រាស់ស្របច្បាប់មានការប្រុងប្រយ័ត្ននិងប្រើប្រាស់ឲ្យស្របទៅតាមគោលការណ៍ដែលបានកំណត់នៅក្រសួងមហាផ្ទៃការក្រើនរំលឹកនេះបន្ទាប់ពីអគ្គស្នងការនគរបាលជាតិអះអាងថាវិធានការរបស់ខ្លួនដែរនឹងធ្វើនាពេលឆាប់ៗមុខនេះគឺមានលក្ខណៈម៉ឺងម៉
ជាការកត់សម្គាល់ទោះជាពីមុនធ្លាប់មានការរំដងលើការប្រើប្រាស់ផ្លាកលេខនគរបាលជាតិត្រឹមត្រូវនៅតែប្រើប្រាស់ដដែល កន្លងមកការពាក់ផ្លាកលេខនគរបាលជាតិដែលមិនមែនជាមន្ត្រីនគរបាលជាតិបានបង្កបញ្ហាអ្វីមួយហើយពួកគេបានតាំងខ្លួនឯងជាមន្ត្រីនគរបាលជាតិ
ព្រះរាជកតកាល័យរបស់សម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាសីហនុនៅថ្ងៃទី18ខែកក្ដាបានបញ្ជាក់ថាអគារបណ្ឌិតសមិនមែនសាងសង់ឡើងនៅក្នុងសម័យអាណានិគមនិយមបារាំងនោះទេផ្ទុយទៅវិញអគារនេះបានកសាងឡើងនៅក្នុងសម័យសង្គមរាស្ត្រនិយមឆ្នាំ1908មកដល់ឆ្នាំ1920ក្រោមការដឹកនាំរបស់ព្រះបរមរតនកោដ្ឋនរោត្តមសីហនុដែលមានលោកវ៉ាន់មូលីវ៉ាន់ជាស្ថាបត្យករគូប្លង់និងរចនាម៉ូដអគារបណ្ឌិតសនេះសាងសង់ លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិតាមរយៈទំព័រ ជាការកត់សម្គាល់ការអះអាងរបស់មេបកប្រជានេះបានកើតឡើងក្រោយពីមេបកកណ្ដាលនៃតែលើកឡើងពីបញ្ហាសន្តិភាពនិងឆ្លៀតបង្ហើវោហាសាស្ត្រពីលទ្ធភាពនៃការកើតមានសង្គ្រាមនៅពេលដែលគណៈបកប្រជាជនកម្ពុជាមិនបានដឹកនាំប្រទេសនោះ តាតុងនឹងគណៈបកប្រឆាំងដែរគឺតំណាងរាជគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃទី15ខែកក្កដាបានផ្ញើលិខិតមួយច្បាប់ទៅកាន់ព្រះមហាក្សត្រដើម្បីសូមអន្តរាគមន៍លើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលិខិតរបស់គណៈបកសង្គ្រោះជាតិបានលើកឡើងពីក្តីបារម្ភរបស់ខ្លួនថាច្បាប់នេះនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាពិសេសប៉ះពាល់ដល់ការបោះឆ្នោតជាតិនៅឆ្នាំក្រោយយេសដាបសេចក្តីរ
ដែលបានលើកឡើងពីក្តីព្រួយបារម្ភយ៉ាងតិចតិចចំណុចប្រសិនបើព្រះមហាក្សត្រលាយប្រហោះលេខាដាក់ឲ្យប្រើប្រាស់នៅវិសោធនកម្មច្បាប់ដ៏ចម្រុះចម្រាស់នេះប៉ុន្តែអ្នកវិភាគនៅរាជបណ្ឌិតសភាកម្ពុជាបានលើកឡើងថាព្រះមហាក្សត្រមិនអាចបដិសេធបានទេ នៅក្នុងលិខិតថ្វាយព្រះមហាក្សត្ររបស់មនិតរដំសៃហមនីនេះក្រុមអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិចំនួន53រូបបានចាត់ទុកវិសោធនកម្មច្បាប់នេះថាបានដាក់ផ្ទុយពីព្រះរាជបំណងរបស់អតីតព្រះមហាក្សត្ររដំសៃហនុដែលចង់ឲ្យខ្មែររួមរងគ្នានិងជាច្បាប់ដែលរំលោភបំពានលើរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាត្រូវមានត្រា 33 វេជ្ជខណ្ឌទី1ដែលបានចែកថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ប្រទេសជាតិបន្ថែមលើនេះលិខិតនេះក៏បានទូតថ្វាយព្រះមហាក្សត្រដែរថាវិសោធនកម្មច្បាប់ថ្មីនេះមិនស្របតាមគោលការណ៍នីតិរដ្ឋហើយផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាដល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងថាជាវិសោធនកម្មច្បាប់ដែលមានចរិតន
ដែលបានធ្វើឡើងបន្ទាប់ពីវិសោធនកម្មច្បាប់ដ៏ចម្រុងចម្រាស់នេះត្រូវបានរដ្ឋសភានិងប្រសិទ្ធិអនុម័តរួចកាលពីថ្ងៃទី15ខែកក្កដាបើតាមនីតិវិធីវិសោធនកម្មច្បាប់ថ្មីនេះនឹងត្រូវបញ្ជូនបន្តទៅកាន់ក្រុមប្រឹក្សាធម្មនុញ្ញដើម្បីប្រកាសធម្មនុញ្ញភាពមុនពេលថ្វាយប្រមហាក្សត្រឡាយព្រះហស្តលេខាដើម្បីប្រកាសឲ្យប្រើប្រាស់ យ៉ាងណាក៏ដោយក្រុមបញ្ញវន្តនៅរាជបណ្ឌិតសភាកម្ពុជាដែលបានលើកយកបញ្ហាវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមកពិភាក្សានៅថ្ងៃនេះបានក៏សង្កត់ថាព្រះមហាក្សត្រនឹងមិនអាចជួយគណៈបកប្រឆាំងបានទេលោកសុកទូចអនុប្រធានរាជបណ្ឌិតសភាកម្ពុជាបានលើកឧទាហរណ៍នាពេលកន្លងមកថានៅពេលព្រះមហាក្សត្រអវត្តមានពីប្រទេសនោះប្រមុខរដ្ឋស្ដីទីដែលមានប្រធានប្រសិទ្ធិនិងបន្តបន្ទាប់មកមានប្រធានរដ្ឋសភានិងអនុប្រធានជាដើ
ដែលមិនមានការចូលរួមពីដំណើរគណៈបកសង្គ្រោះជាតិនេះដែរថាតាមបទពិសោធន៍នៃការអនុម័តច្បាប់ដែលមិនមានការចូលរួមពីបកប្រឆាំងបែបនេះព្រះមហាក្សត្រតែងតែយាងទៅក្រៅប្រទេសដើម្បីពិនិត្យព្រះរាជសុខភាពដោយទម្លាក់ការទទួលខុសត្រូវនេះទៅប្រមុខរដ្ឋស្ដីទីវិញ ក្រុមអង្គការក្រៅរដ្ឋាភិបាលកាលពីថ្ងៃពុធដែលបានជជែកគ្នាពីសេចក្តីព្រៀងនីតិវិធីសម្រាប់ធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតបានស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោះពិចារណាក្នុងការរៀបចំឲ្យពលករចំណាក់ស្រុកនៅក្រៅប្រទេសបានចូលរួមក្នុងការចុះឈ្មោះបោះឆ្នោតដែលគ្រោងរៀបចំធ្វើនៅថ្ងៃទី1ខែកញ្ញាខាងមុខនេះ
ដែលបានចូលរួមក្នុងការប្រមូលផលសត្វព្រៃនៅកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍របស់សឿងភិរៈឡើងវិញ លោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សបានថ្លែងថានៅថ្ងៃទី 27 តុលាការឆ្នាំ 2023 គឺមានតែការបង្កើតការិយាល័យចុះឈ្មោះបោះឆ្នោតនិងបោះឆ្នោតនៅតាមស្ថានទូតឬស្ថានគារកងស៊ុលនៅក្នុងប្រទេសនោះលោកបានថែមថាក៏ជាបកក៏អាចបង្កើតការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅតាមបណ្ដាយព្រំដែនសម្រាប់ពលករដែលធ្វើការនៅក្នុងប្រទេសថៃក្នុងឱកាសនៃការជជែកគ្នាពីសេចក្តីព្រៀងបទបញ្
ខ្មែរបានចោះឈ្មោះបោះឆ្នោតនិងបោះឆ្នោតដែរប៉ុន្តែរដ្ឋាភិបាលកម្ពុជាមិនបានធ្វើសំណើជាផ្លូវការទៅរដ្ឋាភិបាលថៃទេក្នុងពេលរៀបចំបញ្ជីបោះឆ្នោតថ្មីកាលពីឆ្នាំ2006កន្លងទៅក្រុមអង្គការក្រៅរដ្ឋាភិបាលក៏ធ្លាប់បានលើកឡើងពីសំណើខាងលើនេះដែរនេះគឺជាលើកទី2ហើយដែលក្រុមអង្គការសង្គមស៊ីវិលបានស្នើក៏ជបោះរៀបចំចោះឈ្មោះបោះឆ្នោតពលករចំណាក់ស្រុកនៅក្រៅប្រទេសក្នុងឱកាសធ្វើបច្ចុប
ថាសំណាររបស់អង្គការក្រៅរដ្ឋាភិបាលគឺតាក់ទងនឹងផ្លូវច្បាប់របស់កោជបដែលមិនមានចែងចំពោះបញ្ហាខាងលើនេះទេលោកថាទាល់តែមានការធ្វើវិសាស្ត្រនកម្មច្បាប់របស់ឆ្នោតទើបអាចអនុវត្តអនុសាសន៍របស់សង្គមស៊ីវិលបានប៉ុន្តែលោកនឹងទទួលយកសំណើនេះទៅពិភាក្សា លោកសុនឆៃមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងបានបញ្ជាក់ថាបើការងារមួយចំនួនពាក់ព័ន្ធនឹងច្បាប់ដល់តម្រូវឲ្យមានការកែប្រែមាត្រាណាមួយនោះក៏ជបអាចបញ្ជាក់ប្រាប់មកតំណាងរាស្ត្រដើម្បីស្នើឲ្យមានការកែប្រែច្បាប់នោះភ្លាមលោកថាក៏ជបគួរតែស្នើថាវិការដើម្បីរៀបចំការិយាល័យចុះឈ្មោះនិងបោះឆ្នោតនៅតាមប្រទេសដែលមានពលករខ្មែរកំពុងធ្វើការនៅទីនោះ បើតាមលោកមន្តលានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សបច្ចុប្បន្នមានពលករខ្មែរដែលធ្វើការនៅប្រទេសថៃប្រមាណ1លាននាក់ម៉ាឡេស៊ីប្រមាណ10ម៉ឺននាក់និងកូរ៉េខាងត្បូងប្រមាណ5ម៉ឺននាក់ កាលពីថ្ងៃប្រហ័សលោកលងៀងហ្វូចុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីវៀតណាមបានផ្ដល់ទស្សនកិច្ចរយៈពេល3ថ្ងៃនៅក្នុងប្រទេសកម្ពុជានៅក្នុងដំណើរទស្សនកិច្ចនេះវៀតណាមនិងកម្ពុជាបានសម្រេចបាននូវកិច្ចព្រមព្រៀងចំនួន5រួមមានទី1សេចក្តីថ្លែងការណ៍រួមស្តីពីការពង្រឹងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងវៀតណាមទី2ក្របខ័ណ្ឌកិច្ចព្រមព្រៀងរួមរវាងរាជរដ្ឋាភិបាលកម្
ទីបួនសកម្មភាពសង្គ្រោះគ្រោះមហន្តរាយអចិន្ត្រៃយ៍នៅតាមតំបន់ព្រំដែនគោកនិងពីប្រាំអនុសារណៈនៃការជួយជុលគ្នារវាងវិទ្យាស្ថានប្រៃសណីយ៍ទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មាននៃក្រសួងប្រៃសណីយ៍ទូរគមនាគមន៍កម្ពុជាជាមួយនឹងក្រុមហ៊ុនវិទ្យាកម្ពុជា តាតុងនឹងសំណុំរឿងតនដិតប្រើរូបភាពអាក្រាតគំរាមទារប្រាក់ 5000 ដុល្លារអាមេរិកពីស្ត្រីរងគ្រោះម្នាក់លោកនៅសាវនាអ្នកនាំពាក្យនឹងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានពន្ធនាគារឲ្យដឹងថាតនដិតដែលនៅពន្ធនាគារខេត្តព្រៃវែងរូនោះត្រូវបានផ្ទេរមកកាន់ពន្ធនាគារព្រៃសរហើយហើយសំណុំរឿងនេះកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតបន្តដើម្បីរកអ្នកជាប់ពាក់ព័ន្ធមួយចំនួនទៀតដែលបានបាក់ដៃឲ្យតនដិតខាងលើប្រើប្រាស
ព្រះរាជក្រឹត្យបញ្ចប់តំណែងពីទីប្រឹក្សារដ្ឋាភិបាលដែលមានឋានៈស្មើរដ្ឋមន្ត្រីរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការមន្ត្រីទាំងដល់ពីររូបនេះត្រូវគេស្គាល់ថាបានទទួលតំណែងជាទីប្រឹក្សារដ្ឋាភិបាលតាមរយៈកូតាលោកដឹកបញ្ជាប្រធានគណៈបកផ្នែករួមរួមជាតិដែលបានបែងចែងពីគណៈបកហ៊ុនសែន សូមស្ដាប់ញឹមសផលដែលបញ្ជូនបានចាក់ផ្សាយឡើងវិញមន្ត្រីស្ថិតនៅក្នុងជួរគណៈបកផ្នែករួមរួមជាតិទាំង12រូបរបស់លោកញឹកប៊ុនឆៃដែលព្រះមហាក្សត្របញ្ចប់តំណែងពីទីប្រឹក្សារដ្ឋាភិបាលនេះរួមមានឋានៈស្មើរដ្ឋមន្ត្រីចំនួន3រូបគឺលោកគុជមូលីលោកញឹកកឹមឈុននិងលោកកែវរដ្ឋាឋានៈស្មើរដ្ឋលេខាធិការចំនួន3រូបគឺលោកម៉ៅសវណ្ណរិទ្ធលោកជាបំរុងនិងលោកសុករុននិងមន្ត្រីឋានៈស្មើអនុរដ្ឋលេខាធិការច
ការបញ្ចប់ដំណែងនេះមិនត្រូវបានព្រះរាជក្រឹត្យដែលចេញនៅថ្ងៃទី18កក្កដាកន្លងទៅបញ្ជាក់ពីមូលហេតុច្បាស់លាស់នោះទេក៏ប៉ុន្តែព្រះរាជក្រឹត្យបានយោងទៅលើសេចក្តីក្រាបបង្គំទូលថ្វាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន ជាការកត់សម្គាល់ការបញ្ឈប់ដំណែងជាទីប្រឹក្សាពីសមាជិកដែលមកពីអតីតអ្នកហ៊ុនស៊ិនពេជ្រទាំងនេះបានធ្វើឡើងបន្ទាប់ពីលោកញឹកប៊ុនឆៃត្រូវបានព្រះមហាក្សត្របញ្ចប់ដំណែងជាទីប្រឹក្សារដ្ឋាភិបាលមុនគេកាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2017ដែលមានឋានៈស្មើឧបនាយករដ្ឋមន្ត្រី ការដកដំណែងលោកញឹកប៊ុនឆៃពេលនោះបានធ្វើឡើងបន្ទាប់ពីមានការសង្ស័យថាមេដឹកនាំគណៈបកខ្មែររួមជាតិរូបនេះមានជាប់ពាក់ព័ន្ធនឹងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយមន្ត្រីគណៈបកប្រឆាំងក្នុងអំឡុងពេលមានការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅក៏ប៉ុន្តែលោកញឹកប៊ុនឆៃបានបដិសេធថាជាព័ត៌មានភាន់ច្រឡំ សូមរំលឹកថាកាលពីខែមិថុនាកន្លងទៅព្រះមហាក្សត្របានឡាយប្រហោះលេខាលើព្រះរាជក្រឹត្យម្ដងហើយបញ្ឈប់ដំណែងសមាជិកប្រាំរូបនៃគណៈបកខ្មែររួមរួមជាតិពីតួនាទីទីប្រឹក្សាក្រសួងមួយចំនួននិងអនុរដ្ឋលេខាធិការលោកញឹកប៊ុនឆៃមិនមានការបញ្ចុះអ្វីទេនៅថ្ងៃនេះជុំវិញការបញ្ឈប់ដំណែងមន្ត្រីទាំង12រូបបន្ថែមទៀតនេះ កម្មវិធីនេះសហការឧបត្ថម្ភដោយសាលាអន្តរជាតិ Bluebird ជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារទោចដែលផ្ដល់បរិយាកាសសិក្សានិងការថែទាំល្អតទួចុះឈ្មោះកុមារ PIU 2ឆ្នាំដល់6ឆ្នាំចំពោះកម្មវិធីសិក្សាមតិអន្តរជាតិគឺយកតាមស្តង់ដារប្រទេសអង់គ្លេសសិនវិនយូជាក្រុមហ៊ុនលូកាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាក្រុមហ៊ុន Cooling Film មានទទួលបិទស្ទីគ័របន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប
ISI ផ្លិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងនៃទូរស័ព្ទ 사라디ធនីភ្នំពេញដែលដឹកនាំដោយអភិបាលថ្មីលោកឃុំស្រីងបានសម្រេចកាលពីពេលថ្មីៗនេះជ្រើសរើសកំណត់ផ្លូវសំខាន់ៗចំនួន11ដើម្បីរៀបចំសម្រាប់ភ្នាប់ផែនការជាអតិថិភាពនេះគឺសំដៅទៅលើចិញ្ចើមផ្លូវនិងទ្រូងផ្លូវដែលពីមួយថ្ងៃទៅមួយថ្ងៃកំពុងមានបញ្ហារញ៉េរញ៉ៃហើយដាក់អភិបាលក្រុងមុនមិនមានសមត្ថភាពអាចរំដោះចេញពីការគ្រប់គ្រងបែបអនាធិបតេយ្យបានសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផង កំណត់ផ្លូវសំខាន់ៗចំនួន11ដែលសាលារាជធានីភ្នំពេញត្រូវរៀបចំសម្រាប់ធ្នាប់នោះគឺមហាវិថីព្រះនរោត្តមព្រះស៊ីសុវត្តព្រះមុនីវងព្រះសេហនុសហព័ន្ធរុស្ស៊ីម៉ៅសេតុងកម្ពុជាក្រោមវិថីមនីរ៉េតឆាដូហ្គោលផ្លូវ២.1និងផ្លូវលេខ៧០ដំណោះស្រាយជាអតិភិបនេះត្រូវបានគ្រប់គ្រងដោយអ្នកតាមដានបញ្ហាសង្គមនានាលោកអៀចរិយានាយកបុគ្គលស្ថានសុវត្ថិភាពចរាចរណ៍ ក្នុងកិច្ចការអ្វីដែលត្រូវការមុនគេបំផុតឆន្ទៈណាស់ដឹកនាំដែលច្បាស់លាស់ដែលមួយក្នុងការរៀបចំការផ្លូវនេះពួកឯងយើងសិក្សាមើលពីមុនមកឃើញថាមានតែអង្គការប៉ុន្តែអត់មានសកម្មភាពក្នុងការរៀបចំការផ្លូវនេះហើយអ្វីដែលត្រូវការបន្ទាប់ពីឆន្ទៈផែនការរបស់គាត់នោះគឺ ទីមួយគឺការចូលរួមពីពាណិជ្ជបរតដែរតែគាត់ត្រូវជួយពីក្រសួងខណ្ឌនៃការប្រើប្រាស់ផ្លូវសាធារណៈនេះជាការផ្លូវសាធារណៈនោះដែរសម្រាប់ប្រើប្រាស់ជាសាធារណៈជាពិសេសគឺសម្រាប់អ្នកថ្មើរជើងដែលឆ្លងកាត់លោកអៀចរិយាបន្តបន្ទាប់មកអញ្ញាធរនីតិវិធីត្រូវមានការរៀបចំឲ្យបានល្អប្រសើរក្នុងការប្រើប្រាស់ចរាចរណ៍សាធារណៈនេះហើយនឹងមានការអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងនិងជាប់ជាប្រចាំ
ຈະນາຍັງຕື່ລັດມັນຕັ້ງຕະຫຼອດເພິ່ນປັນຫານັ້ນຍັງຕ້ອງຕະຫຼອດບໍ່ໄດ້ຈັ່ງກໍຖືໃຈຊື່ຫມົດឲ្យມີການຕັ້ງຮັງໃຫ້ຈອບຫຼອບຊື່ ខ្ញុំសូមប្រយ័ត្នពីជំហរជំពោះការអនុវត្តទូជាការប្រើប្រាស់ជំនិតរបស់អភិបាលថ្មីរាជរដ្ឋាភិបាលមានសម្ដាប់ធ្នាប់នៃការប្រើប្រាស់ដីចិញ្ចឹមផ្លូវនៅតាមលំនៅឋានរបស់ប្រជាពលរដ្ឋនៅហើយដែលគឺឲ្យមានការកកស្ទះហ្នឹងដោយសារតែកន្លែងហ្នឹងដែលអ្នកដំណើរហ្នឹងក៏ត្រូវដើរហើយដល់ពេលដែលគាត់ដាក់លក់គាត់បាំងយកធ្វើជាកម្មសិទ្ធិឬក៏ប្រើប្រាស់ជាសិទ្ធិពុកជាប់គាត់ទៅអភិបាលរដ្ឋដែលជាអ
ដែលលើនៅចំណែកផ្លូវដែលគេត្រូវបើកបរມັນត្រឹមប៉ុណ្ណេះទេលោកមេតមានភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបញ្ជាក់ថាមានផ្លូវជាច្រើនទៀតដែលនឹងត្រូវរៀបចំសម្រាប់ធ្នាប់ដោយគ្នាដែរដោយពេលនេះកំពុងស្ថិតនៅក្នុងដំណាក់កាលមួយអប់រំនិងផ្សព្វផ្សាយ កត្តាកំណត់ផ្លូវ11នេះគឺគ្រាន់តែជាកំណត់ផ្លូវអតិភិបមុនគេថាផ្លូវសំខាន់ណាស់មិនមែនគួរដែរថាយើងរៀបតែប្រព័ន្ធហ្នឹងទេមានន័យថាជាគោលដៅរបស់យើងហ្នឹងគឺយើងនឹងរៀបចំស្ដាប់ធ្នាប់ផ្លូវថ្នល់របស់យើងហ្នឹងទាំងអស់ក្នុងរយៈពេលគាត់ថាជាជំហានជំហានហើយនឹងជាទិសដៅអតិភិបមុនគេហ្នឹងគឺយើងយកគោលដៅផ្លូវសំខាន់សំខាន់ចំនួន11មហាវិថីចំនួន11ហ្នឹងសម្រាប់ធ្វើជាការចាប់ដើមក៏ប៉ុន្តែ រូបភាពដែលយើងមើលឃើញដំបូងគឺការចោះផ្សព្វផ្សាយអប់រំសិនបាទយើងយកផ្សព្វផ្សាយអប់រំគាត់យល់ដឹងអំពីផលវិបាកនៅពេលដែលស្ថានភាពដូចស្រុកថ្ងៃហើយនឹងផលល្អទៅវិញនៅពេលណាដែលយើងរៀបចំស្ដាប់នៅបានគាត់យល់សិនទីទីយើងអាចនឹងស្ដារធ្វើកិច្ចសន្យាជាមួយគាត់ឲ្យទទួលស្គាល់ច្បាស់ជិតរៀបចំទៅខ្លួនឯងប្រសិនគាត់ចតឡានឬក៏ឈប់ការចតឡានដល់ការត្រួតត្រាយហ្នឹងមកធ្វើជាចំណតសម្រាប់ភ្ញៀវចូលទីតាំងអាជី
ปัญหาจึงจำเพลินตรุงเพลินบัตรสนับทนอบจีแฮดมังกออมีนกาเกาะเสียจราจรได้อภิบาลกรงมนมนปราเจย์ขนงกาดอกสายนุลูกเอจริยาโจลทาเบียฮัดโดยจีจุดเปลี่ยนแปลงแต่มันต้อนหัวเปลือกนุเตขนงกาดอกสาย ปัจจุบันนี้คือนะปัญหาวิจัยแต่วิวัฒน์เติมมุขคอยเติมแต่ครุฑีกันไหลนั่งจานเพลย์นั่งบานหลอดปลาปลาเจียกันไหลดูเจียกันไหลเป็นนอเจียอยากคลาสเซียเติมลูกเยอะจานเพลย์คือเจียเกียร์หรือก็สร้างซองไอเชนเชนเลยจานเพลย์นั่งตัวอย่างนะบางคนที่ยืนจับไอ้ปีเตะไหลนี่เติมเวียนั่งไอ้คนนี้คิดออกไปตายเจียงยืนตุก ปัญหาในเลยเจ้าเอาเรียกวัดจะเลือกเสียเรื่องยึดเกี่ยวกับเจ้าบ้านได้ประยุกต์มันจับตามปีเตอร์อะไรนี่เจ๊เยอะปัญหาต้องเรียกการแต่ริดต่อตาคมแต่หายจังประยุกต์ตุกปลายเตอร์เยอะคือที่เจ็บตายเยอะการแต่งงานลำบากต่อไปจังประเดี๋ยวทาประพาป้าเตอร์แต่ยักต่อไปปัญหาที่เอาปานเลื่อนต่อไปบ่มราเชื่อไปเจ้าหวังเอาไปเชื่อก็รอดตุกเตอร์เงินนองเรียนเงินไป ជាការពិតវាមិនមែនជាការងាយស្រួលនោះទេបញ្ហាដែលហាក់ដូចជាទុំជោទៅហើយនោះក៏ប៉ុន្តែលោកមេតមានភក្តីបញ្ជាក់ថា
ទីមួយគឺជារដ្ឋខ្លួនឯងនឹងហាក់ដូចជាមិនទាន់យល់ច្បាស់ថាយើងកងកម្លាំងឬក៏សមត្ថកិច្ចខិតខំប៉ុណ្ណាក៏ដោយយើងកងកម្លាំងឬក៏សមត្ថកិច្ចខិតខំប៉ុណ្ណាក៏ដោយបើសិនជាមិនមានការចូលរួមពីប្រទេសក៏ពិបាកធ្វើឲ្យកើតមានជោគជ័យដែរដូចឧទាហរណ៍ដូចមានសារមិនដែលយើងបានសិទ្ធិជាមួយគ្នាអញ្ចឹងយើងមានការមួយអព្យាបាលយើងចូលរួមមួយសមត្ថកិច្ចក្នុងការផ្ដោតព័ត៌មានអញ្ចឹងជាកត្តាមួយទៀតដែលអនុញ្
ហើយអាដីជាចាំផ្លូវដែលនៅជាប់នឹងមុខផ្ទះរបស់គាត់ហ្នឹងជារបស់សាធារណៈបាទពេលខ្លះមានដល់កាលវិញទៀតមានអ្នកខ្លះដែលលក់នៅលើចិញ្ចើមផ្លូវសាធារណៈដែលនៅមុខផ្ទះគាត់ហ្នឹងគាត់ជាអ្នកទទួលផលនឹងទៀតមានគាត់យកលុយយកកាក់អីដាក់ខែនឹងទៅទៀតបាទយើងឃើញមានអញ្ចឹង នៅតាមហាវិធីការពន្ធរុស្ស៊ីនេះក៏ឃើញមានកម្មនៃបែបហ្នឹងហើយនឹងនៅលើទីនេះក៏អញ្ចឹងដែរហ្នឹងទីមួយមានហើយក៏មានប្រជាពលរដ្ឋខ្លះយល់ដែរណាយល់ថាហ្នឹងមិនមែនជាដីជាកម្មសិទ្ធិហើយក៏មិនមែនជាសិទ្ធិពលកិច្ចដែលខ្លួនត្រូវមានអំណាចប្រើប្រាស់នៅលើហ្នឹងទេលោកមេមានភក្តីពន្យល់ពីចំណាត់ការក្នុងការរៀបចំដាក់ហ្នឹងគឺមានទីធំធំទីមួយការរំលោភលើចិញ្ចើមផ្លូវទាំងស្រុង មានន័យថាផ្លូវវិញគឺមានចំណោទនៅមុខផ្ទះមុខខាងហ្នឹងសម្រាប់បងប្អូនជាប្រជាជនខ្លះគាត់ចតគាត់ដាក់សម្ភារៈលក់ដូរឬគាត់ចតអីហ្នឹងពេញមុខចំណោទផ្លូវហ្នឹងតាមដងរហូតដល់មិនអាចធ្វើឲ្យមានចំណោទផ្លូវសម្រាប់អ្នកផ្សារជើងយើងដូចគ្នានេះត្រូវរៀបចំឡើងវិញហើយយើងនឹងអាចនឹងអនុញ្ញាតឲ្យគាត់រៀបចំក្នុងការថាតាំងឬក៏ធ្វើជាចំណោទម៉ូតូអីទីទួលហ្នឹងក្នុងទំហំមួយជាបីនឹងចំណោទផ្លូវចឹងតទៅពីជាបីទ
ก็จะนอแต่มาลองคืออันนี้ก็ลูกบำบัดลูกเนี้ยจะไม่คะแนนในลูกเอียจะระยะดอจีอนุสาใจใจมีนใจนายน้อมเอาไปชีพรอดปานยุลเอาไปรัฐบาลมีนแผนการจีดำหนักการเอาไปบ้านชุบฮัลโลธาในขนมเยี่ยมประมาณไงประมาณใคร ก่อนจับเอาลูกบำบัดปัญญาดินดานไปยังในกลายนาคละเอาชีวรอดเตรียมทุกเอาอย่างนั้นเป็นเชียร์ต่อทอยการหรือเพียวดินดานไปหมดปลายเชียร์การเพียร์ไอจุดนี้เอาอีกระถางบ้านเริ่มมีกิจกรรมแบบเพียร์ออกมาชิบะในการแทนการบอกว่าแต่ไว้เอาชีวรอดนั่งกอดกรุ๊ปทอยนั่งตัดตัวยาวบานลูกเอียจัดยะบันทายอนุสา การอนุวัติเนี่ยอาจจะปัจจัยว่าอย่าเข้ามือทางว่าได้ก่อนกระพุ้งแต่ปานตัวเดียวไปยาวปีอาการอนุญาตเอ่ยควรมีทางก่อนตราประเทศเชียร์จำเพียบกระพุ้งนั้นซึ่งถ้าต้องมองทางเลือกเลยแต่เป็นยูเลยถ้าต้องมองทางเราไปปานยูได้เอาอย่างการอนุวัติเลยแต่เรียนการตามตามตัวเป็นระดับปานชุบฮัลโลเฮาไปได้เรียนจอมกันหลายหน้ามุ้ยเลยแต่คงเรียนจอมตามมาเปิลป่วยปัญหาหน่วยงานตลอดมาได้วิ่งจนก่อนเลยแต่ตัวเป็นนักชีพจำนำไปเอาอย่างการเรียนจอมนี้อยู่ประกอบเอา
ហើយអត់ទីក៏ស្គាល់ធ្វើការរំលោភការប្រើប្រាស់ទៅធ្វើឲ្យប៉ះពាល់គេប៉ះពាល់ឯងហើយតែប្រសិនជាយើងអត់វិញទៅជាទីតាំងដែលមានសិទ្ធិអត់ឡោះវិញជួយរួមមួយល្អហើយក៏វាជាកត្តាមួយដែលជំរុញឲ្យភ្ញៀវនឹងមានការងារស្រួលក្នុងការចេញចូលសម្រាប់ផលិតផលឬក៏ចូលទៅទិញសេវាទៅយើងក៏អត់ដូចគ្នាជួយរួមមួយល្អជាងទេបាទឡាវិសុបារាងអន្តរជាតិ RFI ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងជិ
ការលេខាធិការបកគមនីវៀតណាមលោកវៀនហ្វូចុងនៅថ្ងៃទី21ខែកក្ដានេះបានចូលរួមសម្ពោធដោយប្រើប្រាស់នៅស្តូបមិត្តភាពកម្ពុជាវៀតណាមស្ថិតនៅលើទឹកដីខេត្តប្រាសាននោះនេះគឺជាស្តូបមិត្តភាពទី7ក្នុងចំណោមស្តូបមិត្តភាពកម្ពុជាវៀតណាមចំនួន15ដែលត្រូវបានជួសជុលនឹងការលម្អជាថ្មីហើយត្រូវបានសម្ពោធដោយប្រើប្រាស់ឡើងវិញការចូលរួមសម្ពោធស្តូបមិត្តភាពកម្ពុជាវៀតណាមនៅខេត្តប្រាសាននោះគឺធ្វើឡើងខណៈដែលលោកវៀនហ្
ត្រូវបានប្រារព្ធធ្វើឡើងក្រោមអធិបតីភាពរបស់លោកញឹមហ្វូជុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តវៀតណាមនិងលោកសាយឈុំប្រធានព្រឹទ្ធសភាកម្ពុជាពិធីដែលធ្វើឡើងយ៉ាងអធិកអធមនិងក្រោមដំណក់ទឹកភ្លៀងនេះក៏មានការចូលរួមពីសម្តេចចៅហ្វាវៀងកុងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងប្រដាប់អាវុធរាជវៀងនិងលោកស្រីឧបនាយករដ្ឋមន្ត្រីម៉ែសំអនរដ្ឋមន្ត្រីក្រសួងទំនាក់
នេះគឺជាស្តូបអនុស្សាវរីយ៍មិត្តភាពកម្ពុជាវៀតណាមទី7ហើយដែលត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាថ្មីក្រោយពីការជួសជុលនិងកែលម្អឡើងវិញ សូមបញ្ជាក់ថានៅទូទាំងប្រទេសកម្ពុជាមានស្តូបមិត្តភាពកម្ពុជាវៀតណាមទាំងអស់ចំនួន15នៅរាជធានីភ្នំពេញនិងខេត្តចំនួន16ដែលត្រូវបានសាងសង់ឡើងដើម្បីជាការរំលឹកគុណូបការៈដល់កងទ័ពស្ម័គ្រចិត្តវៀតណាមដែលបានពលិជីវិតក្នុងពេលពួកគេបានចូលមកជួយវារំដោះកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី7មករាឆ្នាំ1978ស្តូបមិត្តភាពកម្ពុជាវៀតណាមទី8ស្ថិតនៅក្នុងខេត្តបាត់ដំបងក្រុង និងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី23កក្កដាសប្តាហ៍ក្រោយនេះគូជំនួយជូនថាលោកញៀនហ្វូចុងអគ្គលេខាធិការគណៈកម្មាធិការអមឆំបកគមនីវៀតណាមបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី20កក្កដាដល់ថ្ងៃទី22កក្កដាឆ្នាំ2017នេះនៅក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃដែលធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះមហាក្សត្រកម្ពុជានេះលោកញៀនហ្វូចុងបានចូលគាល់ព្រះមហាក្សត្រកម្ពុជានិងបាន
ជាលោកហេងសំរិននិងជួបជាមួយនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនផងដែរតាមរយៈដំណើរទស្សនកិច្ចនេះមានឯកសារនិងកិច្ចព្រមព្រៀងយ៉ាងតែចំនួន 5 ត្រូវបានចុះហត្ថលេខាហើយក្នុងនោះភាគីវៀតណាមក៏បានសម្រេចផ្តល់ជំនួយជាថវិកាមកប្រាំលានដុល្លារអាមេរិកសម្រាប់សាងសង់អគាររដ្ឋបាលនៅវិមានរដ្ឋសភាផងដែរបន្ថែមលើនេះភាគីវៀតណាមមិនភ្លេចនោះទេក្នុងការលើកសំណើដល់សមាភាគីកម្ពុជាឲ្យជួយថែរក្សានិងការពារចំពោះសហគមន៍
ប្រកាសឧបត្ថម្ភថវិកាចំនួន50,000,000ដុល្លារដើម្បីរួមចំណែកសាងសង់ចេតិយរបស់សពលោកបណ្ឌិតកំលីសូមបញ្ជាក់ថានេះជាលើកទី2ហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឧបត្ថម្ភថវិកាឲ្យគ្រូសពនៃវិភាកបញ្ហាសង្គមនិងនយោបាយរំនេះលើកទី1លោកហ៊ុនសែនបានឧបត្ថម្ភថវិកាចំនួន 10,000,000ដុល្លារចំណែកអតីតមេដឹកនាំបកប្រឆាំងលោកសំរៀងស៊ីតាមរយៈសំណេរលើបណ្ដាញសង្គមរបស់លោកបានលើកឡើងថាមានតែពលរដ្ឋកម្ពុជាតែប៉ុណ្ណោះដែលអាចបញ្ចប់ជីវិតនយោបាយរបស់លោកបានអតីតមេដឹកនាំបកសង្គ្រោះជាតិរូបនេះបានលើកឡើងយ៉ាងដូចនេះបន្ទាប់ពីក្រុមសមាជិកប្រសាភិមកពីគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី15កក្កដាបានអនុម័តយល់ព្រមទាំងស្រុងដោយគ្មានការប្រែទៅលើសំណើវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោ
ដែលបានចូលរួមក្នុងពិធីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 2:00 នាទីតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកនាងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកនៅពេលនេះនាងខ្ញុំសរសិរសាករីនៃវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមគោរពលា